បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលតាមដានស្ដាប់នៅព័ត៌មានក៏ដូចជាតាមដានព័ត៌មានផ្សេងៗដែលកើតមានឡើងនៅក្នុងសង្គមរបស់យើងបាទហើយនៅក្នុងថ្ងៃនេះដែរខ្ញុំមានព័ត៌មានថ្មីមួយបាទគឺព័ត៌មាននេះតាក់ទងនឹងព័ត៌មានកាលពីថ្ងៃមុនដែលសិស្សសាលាម្នាក់បានធ្វើត្រូវបាទគ្រាគ្នាគេវាយបាទខ្ញុំទៅត្រូវគេព្រួតវាយនោះហើយឥឡូវនេះក៏បានឥឡូវហ្នឹងគឺខ្លាយទៅជាដំណឹងល្អទៅវិញសម្រាប់ជនរងគ្រោះនោះបាទតើដំណឹងល្អនោះយ៉ាងម៉េចបាទឥឡូវយើងទៅតាមដានស្ដាប់ក៏ដូចជាទស្សនៈទាំងអស់គ្នាតែម្ដងបាទអញ្ចឹងទេបន្ទាប់ពីមានការកាត់ឡើងរឿងអាក្រក់នៅក្នុងពេលរយៈដ៏ខ្លីនេះដែរគឺថាមានម្ចាស់ហាងពេជ្របានឧបត្ថម្ភខ្សែកនឹងម៉ូតម៉ូតូថ្មីមួយគ្រឿងបាទដល់បងអូនស្រីរងគ្រោះមរកតបាទហើយបងអូនស្រីសន្យាថានឹងប្រឹងរៀនសូត្របាទឈប់ភ័យខ្លាចហើយមានរឿងអីត្រូវប្រាប់ឪពុកហើយបើមានគេគំរាមត្រូវប្រាប់គ្រូបាទនេះឯងទោះបីជាឪពុកម្ដាយក្មេងរងគ្រោះនោះដែលត្រូវបានក្រុមក្មេងស្រីទំនើង4នាក់ធ្វើការវាយយ៉ាងចាស់ដៃទទួលសំណងជាទឹកប្រាក់ចំនួន2000ដុល្លារនិងទទួលពាក្យសុំទោសទៅហើយក្ដីប៉ុន្តែនេះបើយោងតាមការបង្ហោះរបស់លោកឪពុករបស់ក្មេងស្រីរងគ្រោះនៅលើគណនី Facebook ផ្ទាល់របស់លោកកាលពីប្រហែលថ្ងៃមកមុននេះបានឲ្យដឹងថារឿងរ៉ាវនេះបាននៅមិនទាន់ចាប់ដឡើយទេលោកគឺបាទសំដៅពូគឺលោកនឹងស្នើសុំដល់ខាងក្រសួងមន្ត្រីឬសមត្ថកិច្ចទាំងអស់ដែលពាក់ព័ន្ធឲ្យជួយរកយុត្តិធម៌ដល់ស្រ័យតាមប្រព័ន្ធតុលាការតាមនីតិវិធីច្បាប់ផងដែរជាក់ស្ដែងលោកឪពុកខ្មែងស្រីរងគ្រោះបានរៀបរាប់បែបនេះថាក្នុងនាមខ្ញុំជាឪពុកជនរងគ្រោះមរកតខ្ញុំស្នើសុំដល់ក្រសួងមានសមត្ថកិច្ចនិងប្រព័ន្ធតុលាការជួយបន្តបាននីតិវិធីតាមផ្លូវច្បាប់ហើយរឿងសំណងជំងឺចិត្ត2000ដុល្លារវាគ្រាន់តែជាជំហានដំបូងបន្ទាប់មកយកកូនខ្ញុំទៅពិនិត្យខាងផ្លូវអារម្មណ៍និងរាងកាយបើសិនរកឃើញថាកូនខ្ញុំមានភាពធ្ងន់ធ្ងរខ្ញុំនឹងទាមទារសំណងបន្ថែមទៀតចំពោះមុខតុលាការដោយឡែកមុននេះបន្តិចបងស្រីរងគ្រោះមរកតបាទបានទទួលការឧបត្ថម្ភពីម្ចាស់ហាងពេជ្រដែលមាន account Facebook ឈ្មោះថា Dana ត្រៃបាទបានសរសេររៀបរាប់យ៉ាងដូចថាក្រោយការជួបបាទឪពុកស្ដាប់ឪពុកម្ដាយគាត់រៀបរាប់ទាំងរលីរលងបាទហើយខ្ញុំរន្ធត់ចិត្តណាស់ក្មេងបាទធម្មតាកូនស្រីស្រឡាញ់ស្ទើរទៅលេបបែត្រូវគេវាយដំច្រងធាក់ហើយឃើញស្រស់ស្រស់ក្នុងវីដេអូទៀតមានវាបាទមានអារម្មណ៍បែបណាទៅវិញបាទថ្ងៃនេះខ្ញុំបានជួបឪពុកម្ដាយនៅក្មេងស្រីដ៏គួរអាណិតនេះហើយខ្ញុំប្រាប់គាត់ថាកុំខ្លាចកុំខ្វល់តទៀតអីអ្នកណាធ្វើជាដាក់បែបនឹងទៀតត្រូវហ៊ានប្រាប់ហ៊ាននិយាយត្រូវធ្វើជាមនុស្សស្រីដ៏រឹងមាំក្លាហាននិងព្យាយាមតស៊ូរៀនសូត្រខ្ញុំអាណិតគាត់ខ្ញុំគិតដល់ជីវិតខ្ញុំដែលធ្លាប់នៅពីខ្មែរនៅម្នាក់ឯងធ្លាប់រងការភ័យខ្លាចសពគ្រប់បែបយ៉ាងតែខ្ញុំមិនដែរចោះចាញ់ទេខ្ញុំតែ
ខ្ញុំតែប្រាប់ខ្លួនឯងថាត្រូវតែចេះឲ្យតែងតាបាទតែជំនះត្រូវតែហ៊ានប្រឈមមុខទោះមានរឿងអីកើតឡើងក៏ដោយខ្ញុំលើកទឹកចិត្តឲ្យគាត់ប្រឹងរៀនសូត្រឲ្យផ្ដល់ខ្សែកឲ្យគាត់មួយខ្សែនិងម៉ូតូមួយគ្រឿងទៀតតែខ្ញុំឲ្យគាត់ថាគាត់សន្យាថាប្រឹងរៀនសូត្រជប់ឲ្យខ្លាចហើយមានរឿងអ្វីត្រូវប្រាប់ឪពុកម្ដាយហើយបើមានគេគម្រាមត្រូវប្រាប់គ្រូតែបើនៅតែគេធ្វើបាបទៀតអាចប្រាប់ខ្ញុំបានបាទគាត់ថាឈប់ឲ្យគេធ្វើបាបហើយចាប់ពីពេលនេះតទៅនៅពេលដែលប្អូនដែលអូនលើកខ្សែកឡើងពាក់នឹងជិះម៉ូតូគឺនឹកឃើញដល់បងដាណាបាទប្រាប់ថាអូនត្រូវតែក្លាហាននិងរឹងមាំចំណិចព្រោះបងដាណាស្រឡាញ់អ្នករឹងមាំបាទនេះគឺជាបាទម្ចាស់ហាងគាត់បាននិយាយទៅកាន់ប្អូនស្រីឲ្យរឹងមាំហើយកុំភ័យខ្លាចបាទនេះទឹកចិត្តដ៏ល្អរបស់គាត់នឹងឲ្យល្អមែនតើនេះគេរូបភាពបងប្អូនអ្នកគ្នាណាបាទអញ្ចឹងទេបន្ទាប់ពីមានរឿងដែលមិនល្អមិនល្អដូច្នេះទេឥឡូវប្អូនស្រីក៏ជួបជាមួយនឹងមនុស្សល្អបានជួយឧបត្ថម្ភឲ្យជាច្រើនខ្សែកនឹងម៉ូតូបាទហើយអរគុណបងប្អូនអ្នកគ្នាហើយជួយចុចនៅវីដេអូ YouTube បាទ Subscribe ដើម្បីទទួលបាននៅព័ត៌មានក៏ដូចជាអ្វីដែលថ្មីថ្មីកើតឡើងជាបន្តបន្តទៀតបាទខ្ញុំបាទដល់ Channel OK ខ្ញុំបាទសូមជំរាបលាជូនបងប្អូនអ្នកគ្នាមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចទាំងអស់ខ្ញុំបាទសូមអរគុណសូមអរគុណ